ែលទាំងអស់គ្នាដឹងថាសាលារបស់ខ្ញុំមានអាងឲ្យទឹកឡើងធំសាលាខ្ញុំវិញមានតារាងបាល់ឡើងធំគូសាលាខ្ញុំវិញណាមានកន្លែងលេងភ្លេងនិងមានឧបករណ៍តន្ត្រីច្រើនណាស់ចុះសាលាសាឯងវិញសាលាខ្ញុំវិញណាមានច្រើនទីណឹងទៀតហ៎គឺគ្រូសាហ៎ជារៀងរាល់ព្រឹកលោកពូសង្ឃទេសកតែងតែញញឹមមកខ្ញុំយ៉ាងរួសរាយរាក់ទាក់អ្នកម៉ាក់ទាំងពីររបស់ខ្ញុំឈរចាំខ្ញុំហើយនាំខ្ញុំទៅថ្នាក់រៀនជាមួយមិត្តភក្តិដទៃទៀតលោកគ្រូនិងអ្នកគ្រូនៅក្នុងថ្នាក់តន្ត្រីពួកគាត់បានរៀនខ្ញុំយ៉ាងយកចិត្តទុកដាក់នៅក្នុងបន្ទប់គូរូបមានអំប្រុសមកជួយបង្ហាត់ខ្ញុំដែរពេលញ៉ាំអាហារបងខ្ញុំតែងតែជួយលើកអាហារឲ្យខ្ញុំហើយអង្គុយញ៉ាំជាមួយខ្ញុំយ៉ាងសប្បាយរីករាយមានអ្នកគ្រូដ៏ស្អាតស្អាតមកជួយមើលថែខ្ញុំដែរពេលខ្ញុំឈឺបងស្រីគ្រូពេទ្យព្យាបាលឲ្យខ្ញុំយ៉ាងយកចិត្តទុកដាក់ហើយយើងក៏មានបន្ទប់ពិសោធន៍ដែរខ្ញុំចូលចិត្តអានសៀវភៅនៅក្នុងមាល័យជាមួយបងប្អូនរបស់ខ្ញុំយើងតែងតែរៀនថែទឹកជាមួយគ្នាក្នុងអាងថែទឹកដ៏ស្អាតស្អាររបស់យើងខ្ញុំមានបងប្អូនដទៃទៀតតែងតែលេងបាល់ជាមួយខ្ញុំយ៉ាងសប្បាយរីករាយចុះសាលាសាក់ឈ្មោះអីសាលាខ្ញុំគឺសាលាអន្តរជាតិ Southbridge